ក្លឹបបាទាត់ ફૂჰ ែមបានជឿដល់កិច្ចប្រឹងប្រែងនំយកខ្សែបម្រើអន្តរជាតិប្រេស៊ីលវិលៀមបូកេសដាស៊ីវ៉ាជាមួយនឹងកិច្ចហ្វានីយ៉ារយៈពេល1ឆ្នាំក្នុងលក្ខខណ្ឌហ្វ្រីត្រង់ហ្វឺពីក្លឹបខូរិនទិនរបស់ប្រទេសប្រេស៊ីលខ្សែបម្រើវ័យ34ឆ្នាំរូបនេះត្រូវបានលុបចោលនឹងកិច្ចហ្វានីយ៉ាជាមួយនឹងក្លឹបខូរិនទិនបន្ទាប់ពីរੂកលោកនិងគ្រូសារទទួលបានការគំរាមកំហែងសម្រាប់នៅលើប្រព័ន្ធសង្គម គណតដែលរុកលោកបានចំណាយពេលមួយរដូវកាលជាមួយនឹងក្លឹប Preve នេះជាមួយគ្នានោះអតីតស្សែបបំរើអន្តរជាតិ Prese រុកនេះបានចំណាយពេលស្នាក់នៅជាមួយនឹងក្លឹបតោកហាវឆេស៊ីអស់រយៈពេល7រដូវកាលដែលបានបង្ហាញខ្លួនចំនួន234ប្រកួតសុតបញ្ចូលទី39គ្រាប់ហើយជួយឲ្យក្លឹបអង់គ្លេសនេះឈ្នះពិនរង្វាន់ចំនួន5រូមៀនអ៊ីង្លិសព្រេមលីក2សម័យកាលយូហ្វាអឺរ៉ុបាលីក1សម័យកាល SA Cup មួយសម័យកាលនិង English League Cup មួយសម័យកាលមុនផ្លាស់ទឹកកាន់ក្លឹបកំពលលំអាសណាល់កាលពីឆ្នាំ2020គួរបញ្ជាក់ថាទីសាដដូននៅរដូវកាលនេះនឹងត្រូវបញ្ចប់នៅថ្ងៃទី1ខែកញ្ញាឆ្នាំ2022ខាងមុខ